ចិត្តដែលបានរៀបចំសម្ភារៈប្រើប្រាស់ផ្សេងៗទាំងហូបអាហារតាមតាខែនិងតាមរូបប៉ុន្តែក៏មានទឹកចិត្តមួយស្ដុកដួលនិងអាណិតកងទ័ពអាណិតទាំងជាសឹកដែលទទួលរងគ្រោះដោយសារសង្គ្រាមខ្មែរត្រូវការសន្តិភាពខ្មែរមិនត្រូវការសង្គ្រាមទេទុំជាតិខ្មែរថៃដែនដីសៃមកមានអារម្មណ៍ថាពួកយើងនឹងអត់ក្នុងការរៀបចំឲ្យបានប៉ុន្តែទោះយ៉ាងណាយើងសមាជិកក្នុងការជួយកងទ័ពយើងនៅខាងមុខគេទាំងអស់គ្នាអត់ប៉ុន្តែអត់ឲ្យសមាជិកក្នុងការជួយការពារជាតិទាំងអស់គ្នាយុទ្ធជាតបចូលក្រោយត្រូវតែធ្វើផងទាំងអស់គ្នាដើម្បីជួយជាតិទៀតរួមគ្នាថែមរតកដូនតាជាតិយើងថ្លៃថ្លាដោយសារយើងចេះសាមគ្គីថ្ងៃនេះពិតជាសប្បាយចិត្តមែនទែនដែលយើងភាគខាងនេះទៅភាគហ្នឹងយើងបានមានមូលនិធិដើម្បីជួយដល់ជនភៀសសឹកនិងវីរៈកងទ័ពនៅជួរមុខហើយឥឡូវនេះក្រុមការងាររបស់ PNN កំពុងតែរៀបចំអីវ៉ាន់ចំនួន2ឡានដើម្បីទៅពីទីតាំងទី1នៅបឹងកក់និងមួយទៀតគឺនៅកោះពេជ្រអូខេឥឡូវខ្ញុំសូមលើកអីវ៉ាន់ឲ្យគេសិនជំនួយនឹងស្បៀងខ្លះៗពីបាទបងប្អូនយើងដែលវីរៈកងទ័ពជាមួយនឹងជនភៀសសឹករបស់យើងដែលគាត់ឥឡូវហ្នឹងគឺកំពុងត្រូវការជំនួយពីខាងពួកយើងដែលគេហៅថាទ័ពក្រោយណាចាព្រោះថាបច្ចុប្បន្ននេះគឺយើងសង្កេតឃើញថានៅតាមព្រំដែនគឺអត់ទាន់ត្រជាក់នៅឡើយទេគឺកំពុងតែក្តៅនៅឡើយដូច្នេះចំពោះតម្រូវការផ្សេងសម្ភារៈប្រើប្រាស់ឬក៏ម្ហូបអាហារផ្សេងហ្នឹងគឺគាត់កំពុងតែត្រូវការខ្លាំងមែនទែនជាពិសេសមានដូចជាភួយឬក៏មុងតង់អីជាដើមព្រោះជនភៀសសឹករបស់យើងបងប្អូនដឹងហើយនៅពេលដែលគាត់ភៀសសឹកទៅគឺមានន័យថាកន្លែងសម្រាប់របស់គាត់គឺពិបាកខ្លាំងមែនទែនចា៎ក៏សំជានៅពីវនក្រុមគ្នាព្រោះយើងគ្រប់គ្នាសុទ្ធតែមានបេះដូងជាខ្មែរព្រោះយើងគ្រប់គ្នាសុទ្ធតែមានបេះដូងជា